ពូអស់មកនេះចាប់ផងឲ្យដបងមិញពូលេងចាប់មាន់នឹងសោមកទៀតប៉ុន100 1នឹងនេះសៃ1ខ្មៅសំគីបបាអូខេណាចាំហើយណាគេចាំយ៉ាងហ្នឹងហើយមកពីចាប់បានមកផងទៀតចាំខំមកបានលើចូលនៅហ្វៃវាលើនៅនៅវារឿងស្មានទេតែមកមកទៅហើយដល់តែខ្ញុំស្មានមកកាត់ទៅអត់ធូរនឹងដល់ទៅស្វិចពុះដាក់ដល់ព្រោះចាក់តាំងពីណាមកព្រោះអូសំឡងផងអូក៏មើលមកបាទមុតដឹងមុតតែមុតទេបងចាក់មុតតែមួយទេអូញៀងធូរទេមិនដកសម្បត្តិឡងអូដល់ទៅណោអញមិនឃើញមកមិញអញកាប់មកវិញគាត់មកប៉ុណ្ណាណាមួយមុនបងនេះងាមមកស៊ីវ៉ាន់ដែរមួយអញសំពោះប៉ុណ្ណាអូនសំស្ដៅប៉ាអត់ហើយកម្មទីដល់សោះមកហើយមកស៊ីមួយមកញ៉ាំវាយកាត់ស៊ីមួយញ៉ាំវាយពុំបងអូញ៉ាំអានឹងលេចស៊ីមួយសេះទៅមកទីឯងអូញ៉ាំទៅមកស្បាសពុយឆៃស៊ីហើយនេះបើសិនប្លែងឆ្លមីតើអត់ហ្នឹងទៅមកអានេះឲ្យវេលាទេប៉ុន្តែអាយលេបាគូលកុំឡាខ្លះហ៎គាត់ចូលបាត់ពងទៀតមកញ៉ាំហាន់ញ៉ាំវាយទៅបងឯងបាទបងអានេះបាយទៅស្គីបោះហុំហុំហុំបាសកោតបាយបងបងចាំសំបានពីស្នំចាស់រ៉ាវអានេះសំដែកខៃបានញ៉ឹងអូអូរបស់មកសុខផងដាក់បងបាត់ស្ទើវាបើលេងវិញគូស្វាយបង